និយាយពីជីវិតគេនោះបើកភ្នែកឡើងនិយាយពី Black Pink គេសប្បាយនឹងការចាប់ skin ណាបើជីវិតឯងនេះងាប់តា Free Fire free ហ្នឹង ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ហើយគ្នាយើងឃើញវីដេអូហ្នឹងហើយត្រៀមចិត្តត្រៀមផ្លោកចាប់ជាមួយនឹងការហើយទៅព្រោះថ្ងៃ13ហ្នឹងគឺចេញមកហើយហើយវីដេអូយើងថ្ងៃនេះមិនមែនគោម្ដងមកនិយាយអារឿងអា free ហ្នឹងទេគឺយើងមកនិយាយពីរឿងគ្នាយើងលេង challenge យប់ហ្នឹងណាអញ្ចឹងយប់ហ្នឹងគឺជាយប់ដែលយើងប្រកួត custom 48នាក់ណាហើយស្វែងរកអ្នកឈ្នះចំនួន10នាក់អ្នកគ្នាលេងជាប់ធំលេខ10ទៅគឺអ្នកគ្នាជាអ្នកឈ្នះហើយហើយអ្នកដែលឈ្នះហ្នឹងគឺបានកៅអៅម្នាក់មួយឈុតណាហើយបើសិនអ្នកគ្នាមានចំណាប់អារម្មណ៍ចង់លេងណាកុំភ្លេចចូលទៅកាន់ Telegram របស់ខ្ញុំទៅគឺពេលដែលខ្ញុំបង្កើត custom ហ្នឹងគឺខ្ញុំនឹងទម្លាក់លេខកូដនៅហ្នឹងហើយគ្នាយើងចូលហើយហើយ channel Telegram របស់ខ្ញុំហ្នឹងគឺអត់មានអីពិបាករកទេអ្នកគ្នាគ្រាន់តែចុចក្រោម comment ទៅអ្នកនៅក្នុង Facebook page ណាគឺឃើញ link Telegram ហើយហើយអ្នកនៅក្នុង TikTok អ្នកគ្នាចូលមើល profile TikTok របស់ខ្ញុំទៅគឺឃើញ link នៅ like profile TikTok របស់ខ្ញុំហើយហើយលក្ខខណ្ឌនៃការលេងហ្នឹងគ្នាយើងលេងមិនលេងទៅស្រេចតែក្បាលវល់គ្នាយើងអ្នកលេងទេសំខាន់ដល់អ្នកគ្នាចុចធំលេខ10ឡើងទៅគឺអ្នកគ្នាជាអ្នកឈ្នះហើយអញ្ចឹងវីដេអូនេះមានអីច្រើនទេក៏មានតែប៉ុណ្្នឹងទេសង្ឃឹមថាគ្នាយើងស្ដាប់ខ្ញុំតស្ដាប់ខ្ញុំយល់ណាបើតតតតយល់ទេមើលម្ដងទៀតទៅចូលវីដេអូនេះមានប៉ុណ្្នឹងទេហើយសម្រាប់គ្នាយើងដែលគាត់ចង់ top up diamond កុំភ្លេច website ការណា top up អ្នកគ្នា link website នៅខាងក្រោម comment ហ្នឹងឬក៏គ្នាយើង chat ទៅកាន់ page បើក៏បានដែរខ្ញុំដាក់ឈ្មោះនៅលើ caption ហ្នឹងដូចគ្នាចូលវីដេអូនេះមានប៉ុណ្្នឹងទេbye bye ជប់ជប់។